សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីយុធិតរដ្ឋាបង្ខំចិត្តឲ្យកូនប្អារៀនព្រោះខាងសាលាឲ្យបងពេញថ្លៃមិនអនុគ្រោះខណៈកូវីដ19កំពុងរាតត្បាតមុននេះបន្តិចតារាចម្រៀងប្រចាំផលិតកម្មថោអ្នកនាងយុធិតរដ្ឋានិងស្វាមីគឺលោកខំប៉ុនណាដែតបានបង្ហោះសារព្រមគ្នាមួយដោយនៅក្នុងខ្លឹមសារនោះ គ្រួសារតារាចម្រៀងនេះបានឲ្យដឹងថាសាលារៀនឯកជនមួយដែលកូនខ្លួនបានរៀនតម្រូវឲ្យបង់ថ្លៃសាលាពេញថ្លៃបើទោះជាមានការផ្អាកសិក្សាក្នុងពេលមេរោគកូវីដ-19កំពុងរាតត្បាតក្តីអ្នកនាងយុធិតរដ្ឋាបានសរសេរថាកូនខ្ញុំគ្នាខំរៀនតាមអនឡាញហើយឲ្យគ្នាបង់តម្លៃសាលាពេញទៀន បានអីចុះឲ្យគ្នាពាក់កណ្ដាលអីទៅក៏អស់ចិត្តដែរអត់ចេះយកយល់ជួយគ្នាក្នុងគ្រានេះអីសោះមើលទៅមានតែឈប់រៀនសិនទៅកូនទុកលុយទិញម្ហូបអាហារដើម្បីក្រពះសិនទៅកូនអើយស្របគ្នានឹងស្វាមីរបស់អ្នកនាងបានសរសេរបង្ហោះដែរថាឆ្ងល់សាលាឯកជនបានកំណត់ឲ្យអាណាព្យាបាល សះបងប្រាក់ក្នុងកំឡុងពេលមេរោគកូវីដ-19កំពុងរាតត្បាតខ្លាំងកូនសះរៀនអនឡាញសោះតែបងប្រាក់ពេញដែរដូចជាមិនត្រឹមត្រូវសោះខ្ញុំឲ្យកូនសម្រាកសិនហើយបើអញគូលើកពេលសិក្សា2ខែសិនក៏មិនបញ្ហាដែរខ្ញុំគិតថាអាណាព្យាបាលមួយចំនួនធំក៏ពួកគាត់គិតដូចខ្ញុំដែរ គូអីដឹងដែលថាបើតាមប្រសាសន៍សម្ដេចហ៊ុនសែនយុរដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានឲ្យដឹងនៅក្នុងសន្និសីទកាសែតកាលពីថ្ងៃទី 30 ខែមិនិនាកន្លងទៅនេះថាសម្ដែងសូមអំពាវនាវឲ្យគ្រប់វិស័យឯកជនទាំងអស់រួមទាំងផ្ទះជួលសាលារៀនឯកជនឬមីក្រូហិរញ្ញវត្ថុនានាសូមមេត្តាយោគយល់អធិស្ឋានស្រ័យគ្នាដោយអាចធ្វើការបញ្ចុះតម្លៃឬពន្យាពេលបង់ប្រាក់ការប្រាក់ផ្សេងៗ ដើម្បីជួយសម្រួលគ្នាក្នុងពេលប្រទេសកំពុងប្រឈមមុខនឹងជំងឺរាតត្បាតកូវីដ-19នេះចា៎នេះគឺជាសារទាំងពីររបស់លោកខុមពុនណដែតនិងអ្នកនាងយុធិតរដ្ឋាបន្ទាប់ពីមានបញ្ហាកូវីដ-19កើតឡើងអាណាព្យាបាលសិស្សទាំងអស់តម្រូវឲ្យកូនឈប់រៀនឬមួយក៏ត្រូវរៀនតាមអ៊ីនធឺណិតជៀសវាងការចេញទៅក្រៅជួបជុំសិស្សសាលាច្រើនតាមប្រសាសន៍ដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែន ហើយអ្វីដែលពួកគាត់មិនអស់ចិត្តនោះគឺគណៈពេលនេះសាលាឯកជនដែលកូនគាត់កំពុងរៀនឲ្យសិស្សរៀនតាមអនឡាញហើយបែរជានៅឲ្យបងប្រាក់ពេញទៀនដែលធ្វើឲ្យពួកគាត់គឺត្រូវបង្ខំចិត្តឲ្យកូនផ្អាកសិក្សាសិនចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា